ភូមិឋានព្រះវេសវ័ននៅទឹកដីក្រុងកំពង់សោមមានរូបក្នុងនេះមានដើមឈើជាច្រើនប្រភេទមានស្វាយមានខ្នុរមានដូងមានអំពិលមានដើមប័រដើមពិលមានល្ហុងនេះដើមអីអាស្គនណាដើមដើមអីនេះនេះឃើញផ្លែលាស់ល្អទេណាច្រើនជាងគេស្វាយស្វាយអានេះជឿនេះនេះដើមនេះលំកាក់អានេះដើមអីនេះលំមត់ក៏ក្លែនលំមត់អត់ឃើញផ្លែអត់ឃើញផ្លែមានក្រូចឆ្មាក្រូចឆ្មាអត់ឃើញផ្លែមានរសៃជាចានគុំមានព្រំមុខ4មានដើមកន្ទួតមានចេកនេះកន្លែងផ្ទះបាយកន្លែងគេងស្នាក់អាស្រ័យនៅមានផ្កាមានពុទ្ធបដិមាឥទៀងវោញាតិទៀនាងញាតិណាឫស្សីជីធំធំសៃជាច្រើនគុំដាំដោះលូតលាស់យ៉ាងល្អមានភ្លៀងមានទឹកសន្សើមពលំឡើង
ចេះនឹងខ្ញុំ